بسم الله الرحمن الرحيم السلام عليكم ورحمة الله وبركاته قد جاءكم رمضان تكابت رمضان بانن جت مقدال سمرب بو يون اخنى هاي دشنة يون كنون نيم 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 هاي كوشي أمت نبي محمد صلى الله عليه وسلم ترو تا تريم خلون ជាមួយនឹងសបាយរីករាយនឹងការមកដល់រ៉ាម៉ាដានអល់មូបារ៉ាក់ហើយដូច្នេះបើយើងក៏លើកមើលនប៊ីយើងមូហាម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសាឡាំលោកតែងតែយកចិត្តទុកដាក់ខ្ពស់និងផ្សព្វផ្សាយដល់បណ្ដាសហាបទទាំងអស់ឲ្យសបាយរីករាយដែលរ៉ាម៉ាដាននឹងមកដល់ហើយដូច្នេះយើងទាំងអស់គ្នាយកចិត្តទុកដាក់នៃការមកដល់រ៉ាម៉ាដានវាជាប្រការមួយសំខាន់ហើយវាជាប្រការមួយដែលយើងលើកដំកើងឲ្យតម្លៃដល់ខ្ពង់ខ្ពស់សម្រាប់ខែរ៉ាម៉ាដានព្រោះខែរ៉ាម៉ាដានជាខែរបស់យើងខែរ៉ាម៉ាដានជាខែមួយដែលអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់ជាម្ចាស់បានបន្ថែមនៃផលបុណ្យដល់អតិកិរណីដែលមិនអាចរាប់អស់សម្រាប់យើងទាំងអស់គ្នាហើយដូច្នេះបួសគឺជាប្រការមួយដ៏សំខាន់ដូច្នេះហើយនៅក្នុងហាឌីសមួយបានបញ្ជាក់ទៅបីដរជាហាឌីសជាហាឌីសដ៏អៃហ៍ណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំលោកបានប្រាប់ថាមិនហ្វារីហាប៊ីឌូឃូលីរ៉ាម៉ាដានហារ៉ាមអល់ឡោះជាសាដាហ៊ូអាឡានីរ៉ានមានន័យថាអ្នកណាហើយដែលរំភើបសប្បាយរីករាយនៃការមកដល់ខែរ៉ាម៉ាដានអល់ឡោះតាអាឡាទ្រង់ជាម្ចាស់នឹងហាមឃាត់ខ្លួនប្រាណរបស់គេអំពីភ្លើងនរកាហើយដូច្នេះនៅក្នុងនៃហាឌីសនេះមានន័យថាជំរុញឲ្យយើងទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់និងឲ្យតម្លៃនិងផ្សព្វផ្សាយឲ្យគ្នាទៅវិញទៅមកដើម្បីត្រៀមខ្លួនក្នុងការបំពេញកតបកិច្ចដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទ្រង់ជាម្ចាស់បានដាក់ឲ្យចំពោះយើងអស់គ្នាហើយដូច្នេះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទ្រង់បានប្រាប់ថាបើមានបន្ទូលក្នុងគម្ពីរអល់កូរ៉ានុលកេរីមថាយ៉ាអាយូហាឡាឌីណាអាមានូគូទីបាអាឡៃគុមស៊ីយ៉ាមកាម៉ាគូទីបាអាឡាឡាឌីណាមីនកបលីគុមឡាអលកុមតតាគូនមានន័យថាអោបណ្ដាអ្នកមានជំនឿទាំងឡាយចូលពួកអ្នកដឹងអល់ឡោះតាអាឡាទ្រង់ជាម្ចាស់បានដាក់កតបកិច្ចបួសក្នុងខែរ៉ាម៉ាដានបីដូចយ៉ាងណាអល់ឡោះទ្រង់ជាម្ចាស់បានដាក់កតបកិច្ចទៅលើអ្នកដែលមុនអំពីយើងសង្ឃឹមថាពួកអ្នកទាំងឡាយនឹងទទួលបានការកោតខ្លាចអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយដូច្នេះនេះអជាបទបញ្ជាដែលអល់ឡោះស៊ុបហានាតាឡាបានបញ្ចុះមកឲ្យព្យាករីមូហាម៉ាត់ប្រាប់ដល់បណ្ដាមនុស្សលោកក៏ដូចជាដោយឡែកគឺសម្រាប់អ៊ុម្មត់នប៊ីមូហាម៉ាត់យោងតាមហាឌីសមួយទៀតដែលអ៊ីបនុអាប់បាសអានីបនីអាប់បាសរ៉ាឌីយ៉ាឡោហ៊ានហូម៉ាអានណាហូកាល់សាមីអ៊ទូរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមយ៉ាកូលលោតាឡាមអ៊ុម្មាទីម៉ាហ្វីរ៉ាម៉ាដានឡាតាម៉ាន់ណូអានតាគូនសានាហ៍គុលឡាហាហាឌីសនេះក៏ហាឌីសដ៉ៃហ្វមានន័យថា
ប្រសិនបើអ៊ុម្មាត់របស់យើងដឹងប្រសិនបើអ៊ុម្មាត់របស់យើងដឹងគុណតម្លៃអ្វីដែលមាននៅក្នុងខែរ៉ាម៉ាឌានគឺពួកគេនឹងចង់ឲ្យរ៉ាម៉ាឌានគឺទាំងអស់ពេញមួយឆ្នាំតែម្ដងទាំងអស់ពេញមួយឆ្នាំតែម្ដងនេះប្រសិនបើណាប៊ីសុលឡាហ៍សាឡាហ៍សាឡាមប្រាប់ថាប្រសិនបើយើងដឹងតម្លៃអស្ចារ្យផលដែលទ្រង់ត្រៀមឲ្យយើងដែលអល់ឡោះតាអាឡាទ្រង់ហៅថាអូលើកតម្លៃនិងអព្យាស្រ័យនិងអភ័យទោសនិងផ្ដល់បរិកាត់ដល់រ៉ហ្មាត់ចំពោះអ៊ុម្មាត់ណាប៊ីមូហាំម៉ាត់ទាំងអស់ហ្នឹងគឺយើងចង់ក្នុងមួយឆ្នាំពេញរ៉ាម៉ាឌានទាំងអស់តែម្ដងហេរ៉ាម៉ាឌានទាំងអស់តែម្ដងហើយដូច្នេះហេដោយសារអីដោយសារនៅក្នុងខែរ៉ាម៉ាឌានហេវាគ្របដណ្ដប់ទៅវិញទៅពោពេញទៅដោយអំពើល្អទាំងអស់ហើយការគ្រប់ប្រតិបត្តិទាំងឡាយត្រូវបានអល់ឡោះទទួលយកប្រតិបត្តិគឺអល់ឡោះតាឡាទទួលយកហើយបួងសួងរបស់យើងការបួងសួងអល់ឡោះតាឡាទទួលជាមួយនឹងឌូសាអបាបកម្មត្រូវបានអព្យាស្រ័យត្រូវបានលុបចោលហើយឋានសួគ៌នឹកដល់ពួកយើងឋានសួគ៌នឹកដល់ពួកយើងដូច្នេះយោងតាមហាឌីសមួយទៀតដែលថាឋានសួគ៌នឹងនឹកដល់ចំពោះអ្នកដែលបួសអ្នកដែលបួសអ្នកដែលបួសដល់ពិតប្រកបបោះការបោះបង់មិនហូបមិនផឹករបស់ពួកគេទាំងឡាយគឺដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាហើយដូច្នេះយើងធ្វើយ៉ាងណាឲ្យការបួសរបស់យើងដើម្បីអល់ឡោះហូថាឡាពីព្រោះមានហាឌីសមួយទៀតដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសឡាំបានបញ្ជាក់ថាចំពោះអល់ឡោះចំពោះអ្នកណាហើយដែលការបួសរបស់គេមិនបោះបង់នៅប្រការដែលมันមានផលប្រយោជន៍ពាក្យសម្ដីมันបានការពាក្យសម្ដីលេះឡោះគឺការបោះបង់ការហូបការផឹករបស់គេនៅពេលថ្ងៃมันមានគុណតម្លៃអ្វីសម្រាប់អល់ឡោះតាឡាឡើយអញ្ចឹងអល់ឡោះតាឡាมันមានបំណងឲ្យគេបោះបង់ការហូបការផឹករបស់គេដោយសារมันបោះបង់នៅប្រការអ្វីដែលมันមានផលប្រយោជន៍នោះទេចឹងឲ្យយើងពេលណាយើងបួសពេលណាយើងតមពេលណាយើងកាន់អំណត់យករ៉ាម៉ាឌានជាកាតព្វកិច្ចយើងត្រូវព្យាយាមបោះបង់អស់រាល់ប្រការដែលមិនមានផលប្រយោជន៍រាល់ប្រការដែលមិនមានបានបានការរាល់ប្រការដែលនាំឲ្យថាបង្កជម្លោះឬក៏បង្កបញ្ហានៅក្នុងឆាកជីវិតរបស់យើងត្រូវព្យាយាមបោះបង់ឲ្យអស់ហើយសរុបសេចក្តីមកវិញថាយើងព្យាយាមទីឡាវ៉ាទុលកុរអានសូត្រកុរអានជីគីតតាហ្លលតាហ្មីតសដកាឲ្យបានច្រើននៅក្នុងខែរ៉ាម៉ាឌានអល់មូបារ៉ាក់សង្ឃឹមថាបងប្អូនពុះមួយស្លាប់របស់យើងណាព្យាយាមខិតខំប្រឹងប្រែងឲ្យរ៉ាម៉ាឌានទាំងអស់សម្រាប់យើងคล้ายជាប្រមោះផ្ដុំនៅអំពើល្អរបស់យើងនៅពេលដែលយើងទៅជួបអល់ឡោះស៊ុបហានាហ៊ូតាឡាយើងទទួលបានឋានសួគ៌អល់ឡោះហើយយើងអល់ឡោះហ៊ូតាឡាទ្រង់ជាម្ចាស់នឹងនឹងអញ្ជើញយើងចូលសុរកាតាមមាត់ទ្វារដោយឡែកគឺឲ្យឈ្មោះថាមាត់ទ្វារអរិយានមិនអាចនរណាចូលបានឡើយម្លេងកលុះត្រាតែអ្នកដែលបួសតែប៉ុណ្ណោះសង្ឃឹមថាយើងទទួលបានអស់នេះអ៊ីនសាអល់ឡោះវ៉ាប៊ីឡាហ៍តូហ្វីកវលហ៊ីដាយាវ៉ាសសាឡាមអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបរកាតុ